បាទសួស្តីបងប្អូនដែលតែងតែរៀនភាសាអង់គ្លេសជាមួយខ្ញុំបាទថ្ងៃនេះយើងនឹងរៀនពីរបៀបប្រើប្រាស់ in ហើយនិង on ប៉ុន្តែនៅក្នុងមេរៀននេះយើងរៀនប្រើ in និង on ហ្នឹងជាមួយនឹងពាក្យឯបាទទូទៅ in គឺនៅប្រែថាខាងក្នុងណាហើយ on ប្រែថាខាងលើប៉ុន្តែនៅក្នុងមេរៀននេះគឺយើងឲ្យប្រើលក្ខណៈខាងក្នុងខាងលើចឹងឯងគឺយើងយក in ហ្នឹងប្រើជាមួយនឹងពាក្យមួយចំនួនដែលពាក្យហ្នឹងគឺតែងតែភ្ជាប់មកគឺប្រើ in ឬក៏ on ចឹងតែម្ដងបាទអញ្ចឹងគឺទាមទារឲ្យយើងមានការចំណាំតែម្ដងថាពាក្យហ្នឹងគេប្រើពាក្យ in ឬក៏ on ណាបាទតោះអញ្ចឹងយើងចូលទៅមើលឧទាហរណ៍នៅក្នុងមេរៀនយើងតែម្ដងបាទអញ្ចឹងឧទាហរណ៍ទី1 let's focus the current project អញ្ចឹងយើងត្រូវបំពេញប្រឡោះអញ្ចឹង let's focus on ឬក៏ focus in បាទអញ្ចឹងគឺ focus on ហ្នឹងប្រែថាយើងផ្ដោតទៅលើផ្ដោតទៅលើ current project អញ្ចឹងយើងបងប្អូនត្រូវចាំថាពាក្យ focus គេអត់ប្រើជាមួយនឹង in ទេគឺយើងត្រូវចាំថា focus ប្រើជាមួយនឹង on អញ្ចឹង focus គឺ focus on បាទទី2 our team participated the meeting បាទអញ្ចឹង participated in ឬក៏ on បាទ participated in the meeting អញ្ចឹងក្រុមរបស់យើងបានចូលរួមនៅក្នុងការប្រជុំបាទអញ្ចឹងត្រូវចាំទាំងអស់គ្នា participate in the meeting ឬក៏ in អីចឹងទៅអញ្ចឹងត្រូវចាំថា participate នឹងប្រើជាមួយនឹង in មិនមែន on ទេបាទយើងចូលមកទី3 specialize បាទ he specialize in wedding cakes បាទអញ្ចឹង specialize ហ្នឹងគឺមានជំនាញបាទគាត់មានជំនាញនៅក្នុងការធ្វើនំខេកមង្គលការបាទអញ្ចឹងត្រូវចាំពាក្យថា specialize នេះប្រែថាមានជំនាញបាទ specialize ជំនាញបាទជំនាញនៅក្នុងអ្វីមួយចឹងទៅណាមិនមែនជំនាញឲ្យ on ពីក្រោយណាបាទ specialize in something ទី4 depends បងប្អូនប្រហែលជាធ្លាប់ឮពាក្យ depend ហ្នឹងបាទអញ្ចឹង depend គឺ depends on something បាទ it depends on the weather depend on the weather បាទអញ្ចឹងវាអាស្រ័យទៅលើអាកាសធាតុបាទអញ្ចឹង depends គឺ depends on មិនមែន depends in ទេបាទ depends on something ទី5 please concentrate your students បាទអញ្ចឹងពាក្យ concentrate ហ្នឹងបាទប្រើជាមួយ in ឬក៏ on បាទអញ្ចឹង concentrate on បាទ on something on someone អីចឹងទៅ please concentrate on your students បាទអញ្ចឹងសូមផ្ដោតទៅមើលសិស្សរបស់អ្នកបាទ please concentrate on your student concentrate on បាទទី6 we believe បាទ blank honesty បាទ believe in ឬក៏ believe on បាទ we believe in honesty បាទអញ្ចឹងចាំបងប្អូនណាbelieve គឺ believe in យើងអត់ប្រើ believe on នោះទេបាទអញ្ចឹងយើងជឿទៅលើការស្មោះត្រង់ទី7 she insisted បាទ blank taking a taxi បាទអញ្ចឹងយើងប្រើមួយណាបាទ in ឬក៏ on បាទអញ្ចឹង insist បាទគឺយើងប្រើ insist on បាទ she insisted on taking a taxi អញ្ចឹងនាងទទូចចង់ជិះតាក់ស៊ីបាទទទូចជិះតាក់ស៊ីបាទទទូចនិយាយដដែលណាបាទអញ្ចឹង insist គឺ insist on មិនមែន insist in នោះទេបាទចាំទាំងអស់គ្នាទី8 we rely on support from the IT department អញ្ចឹង rely គឺ rely on បងប្អូនយើងពឹងផ្អែកទៅលើការជួយគ្រប់គ្រងពីខាងផ្នែក IT បាទ IT support ណាបាទមិញគឺជាឧទាហរណ៍ហើយយើងត្រូវចាំទៅនឹងការប្រើប្រាស់ពាក្យជាមួយនឹងធ្នាក់ in ឬក៏ on អញ្ចឹងម្ដងទៀតចង់រំលឹកឡើងបន្តិចជាធម្មតា in ហើយនិង on យើងប្រើវាដូចជា in អញ្ចឹងប្រើជាមួយនឹងមានន័យថាក្នុងណា
នៅក្នុងផ្ទះនៅក្នុងឡាននៅក្នុងកែវទឹកអីចឹងទៅប៉ុន្តែនៅកន្លែងនេះគឺយើងចង់និយាយអំពីការប្រើប្រាស់ in ឬក៏ on ហ្នឹងជាមួយនឹងពាក្យមួយចំនួនដែលពាក្យហ្នឹងគឺតែងតែប្រើជាមួយនឹងធ្នាក់ណាមួយនៅក្នុងចំណោមធ្នាក់ទាំងពីរហ្នឹងឯងបាទអញ្ចឹងឥឡូវយើងចូលមកមើលការធ្វើលំហាត់បាទមានន័យថាជា homework បន្ថែមទៀតបាទទី1 Did Susan participate blank the last workshop អញ្ចឹង participate អីគេបាទ in ឬក៏ on participate in ឬក៏ on បាទ participate in បាទបានចូលរួមបាទ participate នឹងចូលរួមណាអញ្ចឹង Did Susan participate in the last workshop បាទអញ្ចឹងបងប្អូនត្រូវចាំតែម្ដង participate in បាទទី2 Our health depends blank our food choices អញ្ចឹង depends បាទបងប្អូនអាចគិតមើល depends on ឬក៏ depends in បាទ depends on our health depends on our food choices បាទទី3 insisted បាទ insisted on staying a hotel near the airport insisted បាទគាត់ទទូចចង់ស្នាក់នៅសណ្ឋាគារជិតប្រលានយន្តហោះបាទស្រួលធ្វើដំណើរអញ្ចឹង insist on something បាទទី4 we need to focus in ឬក៏ on the main needs of our customers we need to focus on បាទអញ្ចឹង focus គឺ focus on we need to focus on the main needs of our customers យើងត្រូវផ្ដោតទៅលើតម្រូវការចាំបាច់របស់អតិថិជនរបស់យើងបាទអញ្ចឹង focus គឺ focus on បាទទី5 specialize he specialize បាទ specialize អីគេបាទ in ឬក៏ on specialize in orthopedic surgery បាទអញ្ចឹងគាត់ជំនាញនៅក្នុងorthopedic surgery បាទអញ្ចឹង specialize គឺ specialize in បងប្អូនទី6 rely បាទ you can rely in ឬក៏ on បងប្អូន rely on okay you can rely on John he always does what he say he will do បាទអញ្ចឹង rely on នេះម្ដងទៀតទេបាទយើងត្រូវពឹងផ្អែកទៅលើ John ហើយ rely ហ្នឹងពឹងផ្អែកណាHe always does what he say he will do គាត់តែងតែធ្វើរឿងដែលគាត់បាននិយាយថាគាត់នឹងធ្វើទី7 Could you please turn off the TV for a little while I can't concentrate blank my work បាទ concentrate បាទផ្ដោតបាទចង់បាទផ្ដោតឬក៏ចង់Could you please turn off the TV for a little while បាទតើអ្នកអាចបិទទូរទស្សន៍មួយផ្លែតបានទេខ្ញុំអត់អាចផ្ដោតទៅលើ my work បានទេបាទយើងប្រើអីគេ concentrate on I can't concentrate on my work បាទទី8 I think she would be a great manager she believes បាទ believe អី believe in ឬក៏ believes on she believes in doing best at all times and everyone on the team likes herបាទ believe គឺ believes in គាត់ជឿទៅលើការធ្វើឲ្យបានល្អបំផុតគ្រប់ពេលវេលាបាទអញ្ចឹង believe គឺ believe in cardiologist specialize បាទពាក្យ specialize យើងប្រើអីបងប្អូនប្រើ in ឬក៏ on specialize in បាទ in treating disease related to the heart បាទអញ្ចឹង specialize គឺ specialize in number 10 បាទលេខ10 babies are helpless they rely បាទ rely ម្ដងទៀតហើយបាទ rely អីបាទ on ឬក៏ in បងប្អូន rely on others for everything បាទ they rely on others for everything បាទពួកគាត់ពឹងផ្អែកទៅលើអ្នកផ្សេងទៀតគ្រប់រឿងទាំងអស់បាទអញ្ចឹងមេរៀនយើងមានប៉ុណ្ណឹងបងប្អូនហើយបើសិនជាមានចម្ងល់មានអាច comment នៅខាងក្រោមហើយបើសិនជាបងប្អូនចង់មើលមេរៀនភាសាអង់គ្លេសផ្សេងទៀតអាច comment នៅខាងក្រោមដែរបាទចង់រៀន
ចំណុចណាអាច comment នៅខាងហ្នឹងហើយចង់ឆ្ងល់សួរអាច comment នៅខាងក្រោមហ្នឹងដែរបាទបងប្អូនអ្នកអត់ទាន់ subscribe សូមជួយ subscribe ម្នាក់មួយផងដែរដើម្បីមើលវីដេអូផ្សេងទៀតទាក់ទងទៅនឹងការរៀនភាសាអង់គ្លេសបាទអរគុណសូមជម្រាបលា